ថ្ងៃនេះជាងដំបានស្ដីឲ្យបងប្រុសម្ចាស់ម៉ូតូម្នាក់ឡើងអន់ចង់ហ្មងព្រោះអីម៉ូតូគាត់ទិញមក2ឆ្នាំហើយមិនដែលស្គាល់រសជាតិតាពាក្យតាផ្លុំអែតលតែសោះហើយបងប្អូនជួយពិនិត្យមើលថាសមឲ្យខ្ញុំស្ដីឲ្យអត់លើហ្នឹងមិនដីហុយធម្មតាអានេះចូលលក្ខណៈភក់ហើយកោះមកតាំងដុំតាំងដុំហើយខ្ញុំឆ្ងល់ថាម៉ូតូចេះតែជិះទៅមុខកើតដែរតែខ្ញុំជឿថាទៅកើតតែក៏ទៅតែពិបាកអញ្ចឹងទៅជិះឆ្លៀកឆ្លក់ជិះឆ្លក់ស៊ីសាំងហើយក្រង់ទីក៏រៀងតូចធំដែរហើយប៊ូស៊ីក៏ឆាប់ងាប់មើលមុខកាពេលខ្ញុំឆ្ដីឲ្យមើលមុខក៏បាច់មកញឹមទេដឹងអាពីជិះហ្មងដាក់មកយួរពីរនេះឥឡូវហើយតែកុំខឹងគាត់អីអាអូតូនេះបងប្អូនបងប្អូនខ្លះអត់ធ្លាប់ជិះទៅសោះគឺគាត់អត់ដឹងមែនគាត់អត់ដឹងពិតមែនថាម៉ូតូត្រូវធ្វើអីខ្លះត្រូវថែអីខ្លះបងប្អូនខ្លះគឺអត់ដឹងថាមានប្រេងកលេទេហើយក៏ដឹងថាអែវាងាយនឹងចូលដីផងដែរព្រោះអីគាត់ធ្លាប់ជិះតែពួកចង្កឹះលេខពួកអាសង់ពួកអាវេវពួកអាសង់ពួកអាវេវវាអត់ងាយចូលដីចូលអីទេដោយសារអីដោយសារតែសំបុកអែគឺនៅក្នុងអាវនៅក្នុងក្បាំងរបស់វាទោះជាដីហុយយ៉ាងណាក៏ដោយក៏វាមិនងាយចូលដល់សំបុកអែវាដែរមួយឆ្នាំក៏ដោយពីរឆ្នាំក៏ដោយដោះមកមានតែដីទេអត់មានលាយប្រេងអញ្ចឹងទេហើយក៏យើងអាចផ្លុំបានដែរក៏ប៉ុន្តែបើអូតូនេះវិញអែវានៅខាងក្រៅគឺវាបឺតខ្យល់ពីក្រៅវាស្របនឹងម៉ូតូនេះប្រើនៅជនបទនៅស្រុកស្រែវាងាយនឹងហុយដីងាយហុយដីមិនបើផ្លូវវេទនាមឡើងឡើងហ្នឹងអាខែប្រសាទៅពិបាកកលុកខែប្រាំងពិបាកថ្មពិបាកហុយហើយឥឡូវឡានធំធំជីកាត់រាល់ថ្ងៃឡានរោងចក្រជីកាត់រាល់ថ្ងៃបើលួនដូចហោះដីហុយពងដូចផ្សែងអញ្ចឹងបាច់ថាម៉ូតូមនុស្សក៏ងាយឈឺដែរអាក្មេងក៏ចឹងក្មេងក៏ឆាប់ឈឺរួយម៉ូតូវាមានអែមនុស្សវាមានសួតសបុកអែម៉ូតូរោបានតែសួតមនុស្សដូរបានទេអញ្ចឹងទេជានាំសុំសនំពតដល់ថ្នាក់ដឹកនាំដែលពាក់ព័ន្ធខាងជួសជុលផ្លូវឬក៏ខាងធ្វើផ្លូវសូមមេត្តាមើលផ្លូវពីខ្លងវិវត្តអង្គព្រះផ្លូវជាតិលេខ3ចុះមកលេខដល់ផ្លូវ41សូមមេត្តាជួយកសាងនិងជួសជុលឲ្យបានស្អាតផងព្រោះថាប្រជាពលរដ្ឋយើងរាល់ថ្ងៃនេះពិបាកប្រើប្រាស់ណាស់ម៉ូតូខូចជាងបានលុយមនុស្សឈឺបានលុយពេទ្យហើយដល់មានមានតែពេទ្យតែក្រជាងដែរព្រោះជាងកូនឈឺដែរណាកូនតំចេញពីពេទ្យថ្ងៃមុនអស់លុយឡើងមកកណោមិនតិចណាកូនខ្ញុំឈឺឡើង10ឆ្នាំក៏ប៉ុន្តែអត់មានអស់លុយថ្លៃណាពេទ្យទេព្រោះអីកូនខ្ញុំយកទៅពេទ្យខន្តីបុផាគឺយើងអស់តែថ្លៃស៊ីចាយតែប៉ុណ្ណោះតែអាស៊ីចាយកុំថាតិចបងប្អូននឹងពេញស្អីក៏ថ្លៃដែរអាវ៉ាន់ស្អីក៏ថ្លៃដែរមិនបាច់តថ្លៃកើតទេតែទោះថ្លៃណាក៏នៅតែទិញដែរបើមិនទិញបានអីហូបអញ្ចឹងក៏និយាយពីម៉ូតូយើងវិញម្ដងម៉ូតូនេះគឺខ្ញុំដាក់ស្បុកអែល្អហើយនឹងលាងសម្អាតឲ្យស្អាតប្រឡុកស្បុកអែនេះទាំងអស់ហើយនឹង scan នេះសិតលុបកោតចោលផងព្រោះម៉ាញ់តូវាចងចាំថាស្បុកអែស្ទះអញ្ចឹងវាបញ្ជាឲ្យបិចបាញ់សាំងឲ្យច្រើនដើម្បីឲ្យម៉ូតូជិះបានតែម៉ូតូនេះបងប្អូនបើសិនជាធ្វើត្រូវស្តង់ដារវិញត្រូវតែដោះលាងសំណុំតួក្រៅវាទៀតនិងលាងដល់កបិចទៀតព្រោះថាដីវាប្រកាសជាចូលដល់នឹងខ្លះហើយតែក៏ធ្វើប៉ុណ្ណឹងសិនទៅបើមើលទៅមុខម្ចាស់តូរត់តែយំអញ្ចឹងអត់មានហ៊ានចេញឆ្ងាយពីខ្ញុំអីបានតិចទេខ្លាចជាងដំស៊ីគ្រឿងជាងដំមានថ្មិញស៊ីគ្រឿងមែនអញ្ចឹងបើតាជាងម៉ូតូយើងមួយចំនួនតូចចូលចិត្តធ្វើអីឲ្យតែម្ចាស់គេអន់ចិត្តហើយដល់អន់ចិត្តហើយសុសសាយពេញមកស្រុកខ្មែរហ្នឹងហើយឲ្យតែជាងម៉ូតូគឺមិនល្អទាំងអស់តាមពិតតាមួយចំនួនតូចតើកុំគិតអាក្រក់មកលើជាងម៉ូតូពេកបងប្អូនអើយ។